ជូនព័ត៌មានថ្មីជាមួយនឹងបាទអញ្ចឹងយើងបានល្បីហើយជាមួយនឹងគ្រូអគិសនីដែលបងប្អូនបាទពិតជាបានស្គាល់ហើយគឺគាត់បានល្បីនៅក្នុងបណ្ដាញបាទសង្គម Facebook បាទអញ្ចឹងពេលនេះគឺឈ្មោះរបស់គាត់ដែលមានឈ្មោះនោះគឺឈ្មោះថាវ៉ាន់សុកសៃហាដែលហៅថាគ្រូអគិសនីឥឡូវនេះគឺបានត្រូវបានចាប់ខ្លួនពីបទបាទពាក់ព័ន្ធនឹងគ្រឿងញៀនបាទអញ្ចឹងរីរីទស្សនាស្ដាប់ជាមួយនឹងលោកពាក់មីបន្តិចបាទគ្រូអគិសនីបាទគ្រូអគិសណេតបាទធ្វើឲ្យនីពមីសួយខ្លាំងដល់ម្លឹងព្រំពេញតារាកំ pl ែងល្បីឈ្មោះនីពមីជួបរឿងសួយមិនចេះចប់តរតែសោះក្នុងឆ្នាំនេះបន្ទាប់ពីមានគេលួចហែកគណនី Facebook ខ្លួនកាលពីពេលកន្លងទៅទើបតែដោះស្រាយរឿងមួយចប់ពេលនេះម្ចាស់បតប្រពន្ធស៊ីសៀងមីនាងស៊ីសុករូបនេះក៏បានតូនត្អែលើបណ្ដាញសង្គមជាថ្មីម្ដងទៀតពាក់ព័ន្ធជាមួយនឹងគ្រូអគិណេតថាឃើញធ្វើគ្រូល្បីពេញ Facebook ខំហៅមកថតខុនចាប់ខ្មោចឥឡូវចប់ស្គាល់មុខមិនស្គាល់ចិត្តមែនកាលណាទៅផុតសួយទៅខ្ញុំបើចឹងនេះគឺជាការរៀបរាប់អំពីនីពមីបានផុសនៅលើបណ្ដាញសង្គម Facebook សានីបានបញ្ជាក់យ៉ាងច្បាស់ថាលោកកំពុងជួបរឿងសួយថ្មីមួយទៀតហើយក្រោយពីទទួលបានដំណឹងថាគ្រូល្បីអគីណេតត្រូវបានសមត្ថកិច្ចឃាត់ខ្លួនពីបាទពាក់ព័ន្ធនឹងគ្រឿងញៀនគូបញ្ជាក់ដែលថាគ្រូរូបនេះក៏ជាតួអង្គក្នុងរឿងបាទគឺនីពមីហៅមកសម្ដែងក្នុងខ្សែភាពយន្តដែលកំពុងដំណើរការថតប៉ុន្តែអគីណេតត្រូវបាននាយបាក់កក់ចិត្តជាខ្លាំងដោយសារតែគ្រូជើងល្អរូបនេះបែរទៅជាលក់ឆ្នាំបំពល់សង្គមទៅវិញចុះរឿងបន្តោងឆ្នាំងដីរបស់នីពមីទៅជាយ៉ាងណាបាទតួអង្គមួយនេះជាប់គុកបាត់ទៅហើយគួរឲ្យអាណិតពមីណាស់មិននឹកស្មានថាគ្រូអគីណេតធ្វើឲ្យនាយសួយដល់ឡើងសោះបើចឹងនេះគឺជាការស្គាល់ចិត្តបាទមិនស្គាល់មុខដោយសារតែគាត់បានប្រព្រឹត្តជាមួយនឹងបាទជួញដូរគ្រឿងញៀនបាទធ្វើឲ្យសមត្ថកិច្ចបានចាប់គុំខ្លួនដើម្បីបញ្ជូនមកសំណុំរឿងទៅកាន់តុលាការបាទបាទជឹងសូមបញ្ចប់រឿងមួយនេះចូលរួមមក Like Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតថ្មីៗប៉ះសិនជាមានពីពេកខុសឆ្គងត្រង់ចំណុចណាសូមមេត្តាខន្តីអភ័យទោសដល់រូបយើងខ្ញុំផងដែរសូមអរគុណ។